ខ្ញុំអត់ចូលចិត្តប្រើពាក្យថាបងទេហើយមុននឹងមានអ្នកមកនិយាយថាអូឥឡូវសំបីតាពាក្យបងក៏ប្រើអត់បានឬក៏និយាយថាខ្ញុំអត់ចេះគោរពអ្នកដែលចាស់ជាងដែលអត់ចូលចិត្តប្រើពាក្យថាបងឬក៏អត់ព្រមប្រើពាក្យថាបងនេះវាមិនមែនដូចអីដែលអ្នកទាំងអស់គ្នាគិតទេខ្ញុំមិននិយាយសំដៅទៅលើពាក្យបងដែលយើងនិយាយចំពោះអ្នកដែលចាស់ជាងយើងឬក៏អ្នកដែលយើងគោរពឧទាហរណ៍ដូចជាអ្នកធ្វើការជាមួយយើងឬក៏មិត្តភក្តិរបស់យើងដែលអាយុច្រើនជាងយើងហើយខ្ញុំមិនសំដៅទៅលើពាក្យបងបែបនេះទេខ្ញុំសំដៅទៅលើពាក្យបងពេលដែលយើងនិយាយទៅដៃគូរបស់យើងខ្ញុំក៏ធ្លាប់ប្រើពាក្យថាបងនៅក្នុងតំណែងមុនដែរប៉ុន្តែពេលដែលខ្ញុំចាប់ផ្ដើមគិតទៅលើពាក្យនេះកាន់តែច្រើនណាគឺខ្ញុំកាន់តែមានអារម្មណ៍ថាខ្ញុំអត់ចង់ប្រើពាក្យហ្នឹងឯងព្រោះមូលហេតុដែលចម្បងណាគឺសម្រាប់ខ្ញុំឯណាខ្ញុំមិនមែនឲ្យទាំងអស់គ្នាអត់ប្រើពាក្យថាបងឯប៉ុន្តែសម្រាប់ខ្ញុំនៅពេលដែលខ្ញុំប្រើពាក្យថាបងទៅលើដៃគូនេះណាគឺកំពុងតែបង្ហាញពីភាពមិនស្មើគ្នានៅក្នុងតំណែងឬក៏ power dynamic ណាគឺអត់ស្មើគ្នាឯងឥឡូវយើងមើលមកចែកនៅក្នុងការរស់នៅប្រចាំថ្ងៃគឺយើងហៅនរណាគេថាបងគឺយើងហៅអ្នកដែលមានអាយុច្រើនជាងយើងអ្នកដែលយើងគិតថាមានបទពិសោធន៍ច្រើនជាងយើងឬក៏មានឥទ្ធិពលច្រើនជាងយើងមាន power មានអំណាចជាងយើងឧទាហរណ៍ដូចជាអ្នកដែលចាស់ទុំជាងយើងឬក៏អ្នកដែលជាមេយើងឬក៏មានឋានៈខ្ពស់ជាងយើងគឺយើងហៅគេថាបងខ្ញុំយល់ថាការហៅថាបងនេះក៏បង្ហាញពីការគោរពដែរប៉ុន្តែនៅក្នុងទំនាក់ទំនងស្នេហាគឺដៃគូទាំងពីរអ្នកនេះគឺគួរតែមានឥទ្ធិពលមាន power ស្មើគ្នា power dynamic របស់ពួកគាត់គឺស្មើគ្នាអញ្ចឹងនៅពេលដែលយើងប្រើពាក្យមួយដែលយើងប្រើសម្រាប់អ្នកដែលមានឥទ្ធិពលជាងយើងអ្នកដែលមានអំណាចជាងយើងគឺយើងកំពុងតែ imply យើងកំពុងតែនិយាយសំដៅទៅថាដៃគូរបស់យើងនេះគឺជាអ្នកដែលមាន power ជាងយើងមានអំណាចជាងយើងមានឥទ្ធិពលជាងយើងនៅក្នុងតំណែងនោះហើយសម្រាប់ខ្ញុំគឺខ្ញុំអត់ជឿចិត្តអញ្ចឹងឯងព្រោះទាំងអស់គ្នាគិតមើលចែកនៅក្នុងតំណែងណាណាគេជាអ្នកដែលហៅមនុស្សម្នាក់ទៀតថាបងគឺក្នុងករណីភាគច្រើនណាគឺខាងស្រីអ្នកហៅខាងប្រុសនោះថាបងសូម្បីតែនៅក្នុងតំណែងមួយដែលខាងស្រីនោះមានអាយុច្រើនជាងខាងប្រុសនោះក៏ដោយក៏គេនៅតែហៅថាបងដែរអញ្ចឹងវាគឺជាការបែងចែកយេនដ័រមួយសំបីតែនៅក្នុងតំណែងអ្នកដែលស្រឡាញ់ភេទដូចគ្នាក៏អញ្ចឹងដែរដោយពាក្យដែលគេសួរណាពាក្យដែលគេសួរដែរនិយាយទៅគេអត់គួរសួរប៉ុន្តែគេសួរថាអ្នកណាគេប្តីអ្នកណាគេប្រពន្ធហើយការបែងចែកយេនដ័របែបនេះដែរគេហៅថា heteronormative នេះការបែងចែកបែបនេះគឺអ្នកដែលគេគិតថាជា feminine ឬក៏អ្នកដែលគេគិតថាជាដៃគូដែលជាប្រពន្ធនេះគឺត្រូវហៅដៃគូម្ខាងទៀតដែលជាប្តីនេះហៅថាបងអញ្ចឹងកំពុងតែបែងចែក gender និងកំពុងតែបែងចែក power dynamic នៅក្នុងតំណែងនេះហើយទោះបីជាទាំងអស់គ្នាចង់ឬក៏អត់ចង់ក៏ដោយនៅក្នុងសង្គមគឺមានការបែងចែកពាក្យពីរនេះហើយយអញ្ចឹងហើយបានជានៅក្នុងករណីភាគច្រើនណាគឺអ្នកដែលមានឋានៈខ្ពស់ជាងគេឬក៏អ្នកដែលមានឥទ្ធិពលជាងគេមានអំណាចជាងគេគឺគេអត់ហៅម្នាក់នោះថាជាអូនទេក្នុងតំណែងគឺគួរតែមានភាពស្មើគ្នាសម្រាប់ខ្ញុំតំណែងរបស់ខ្ញុំគឺខ្ញុំចង់ឲ្យមានភាពស្មើគ្នាអញ្ចឹងខ្ញុំអត់ចង់ឲ្យអ្នកណាគេម្នាក់ហៅខ្ញុំថាអូនដែលជាពាក្យថាអូននេះគឺជាពាក្យដែលបង្ហាញពីអ្នកដែលមានឥទ្ធិពលទាបជាងគេសម្រាប់ខ្ញុំតំណែងបែបនេះគឺអត់មានភាពស្មើគ្នាហើយដូចខ្ញុំនិយាយអញ្ចឹងនេះគឺគ្រាន់តែសម្រាប់ខ្ញុំម៉ែខ្ញុំគិតបែបនេះទៅលើ relationship ទៅលើតំណែងហើយខ្ញុំក៏មិនបង្ខំឲ្យទាំងអស់គ្នាគិតបែបនេះដូចខ្ញុំខ្ញុំក៏មិនបង្ខំឲ្យទាំងអស់គ្នាលែងប្រើពាក្យថាបងឬក៏អូននេះដែរហើយបើទាំងអស់គ្នាសួរខ្ញុំថាឥឡូវបើអត់ប្រើពាក្យថាបងហើយនឹងអូនទេនៅក្នុងតំណែងមកហៅគ្នាមិនប្រើឈ្មោះមែននេះគឺជារឿងមួយដែលខ្ញុំក៏បានគិតហើយក៏ជារឿងមួយដែលខ្ញុំអត់ទាន់បានសម្រេចដែរថាគួរតែហៅអីណា
អញ្ចឹងវាអាស្រ័យទៅលើតំណែងមួយមួយអាស្រ័យទៅលើការជជែកគ្នាជាមួយនឹងដៃគូមួយមួយហ៎ប៉ុន្តែនេះអាចជាអីមួយដែលទាំងអស់គ្នាចាប់ផ្ដើមគិតបានណា